Right Manager ហ្នឹងតើតែមាន social media មាន YouTube មាន TikTok មាន Instagram ឲ្យឲ្យចំណេះចូលទាំងអស់មកដូចគ្នា វាទៅយើងយកហ្នឹងហើយតែស្នើងាយបានទេណាស្នើ4 5ដងអីព្រោះអត់បានហ៎ ពូស្នើ ស្នើយ៉ាងតិចក៏4 5ដងដែរអត់បានមិនស្នើម្ដងទៅជាប់ទេ មានតែផ្លូវមួយទេបើអត់មានបរទេស ចូលតាមតែខ្មែរបានដែរ វាស្នើងាយបានណារ៉េមកជើ តែមិនជាប់ផ្សេងអត់មានបរទេសផ្សេងអត់ខុសគ្នានិយាយ យកអត់មានខ្មែរ អត់យល់ទេនេះដល់ពេលចឹង ព្រោះមកគាត់តែលុយនិយាយចេះមកបាទគាត់ថាគិតតែ Right Manager វាដល់លុយហ្នឹង វាមិនងាយស្នើបានទេ Right Manager ហ្នឹងហើយវីដេអូស្វាងាយទៅស្នើបានទេព្រោះវីដេអូស្វាដូចដូចគ្នាហ្នឹងយើងទៅដាក់ Right Manager មិនជាប់គេឯងដែរហើយចឹងគេមិនឲ្យ វល់ទៅហ្នឹងបាទហើយទៅជាមួយនេះជាប់មកគុកដែរ បាទយើងក៏តបនេះជាប់គោលការណ៍ page សប្ងៃឲ្យតែឲ្យតែ page ហ្នឹងរកលុយបានយើងគ្រាន់ដាក់ admin ខ្មែរយើងចូលឲ្យវា admin យើងចូលទៅបានលុយហើយតែប៉ុណ្ណាហើយបើសិនជាយើងផុសក្នុង page ហ្នឹងអា account របស់យើងហ្នឹង admin របស់យើងហ្នឹងផុសៗទៅវាស្នើវាវាតម្លាក់ CM ហ្នឹងឲ្យផ្ទុះទៅវាតម្លាក់ CM ហ្នឹងឲ្យដាក់តែកុងធនាគារទៅបើកលុយបានដូច YouTube ដែរតែប៉ុណ្ណាសាមញ្ញមិនចាំវានិយាយគិតច្រើនទេ បានត អាហ្នឹងយើងត្រូវនេះទៀតហ៎យើងត្រូវដាក់អត់មានបរទេសទេ និយាយប៉ុណ្ណឹងទៅចូលទៀត បានយើងថាឥឡូវហ្នឹងមួយចំនួនធំវាដាក់បានលុយបានដែរយល់ឲ្យតែ account ឬក៏ page យើងហ្នឹងវា active មាន គេស្នើវាវាធ្លាក់វាធ្លាក់ CM មក យើងមិនបាច់ចាំស្នើ Right Manager ទេ គេស្នើណាជាប់ ស្នើ admin ខ្មែរបានទេ ឲ្យតែវាធ្លាក់មកយកបានហើយ បើវាធ្លាក់ទេយើងមានលុយយើងទិញ page គេយកមកដាក់ admin យើងទៅក៏បានដែរយើងបើញ៉ៃញ៉ៃច្រើនអានេះវាចឹង admin ខ្មែរហ្នឹងយើងបង្កើតថ្មីក៏បានដែរឬក៏ឲ្យនេះដែរ admin ខ្មែរបង្កើតថ្មីបង្កើតចាស់វាអត់សំខាន់ទេ សម្រាប់មកដាក់កុងធនាគារ បាទ អានេះខ្ញុំគួរគិតតែទិញមួយដែរបើបាក់ចាំយូរ បាទ មួយប៉ុន្មានក្នុង3គីឡូ page វាមានតម្លៃតាម70 100 120វាដូចជា YouTube ចឹង តាមនេះតាម follower វា page ហ្នឹងហើយ តែនេះយើងមើលដឹងថា page គេធ្វើជាអីយើងអាចមើលដឹងលោកគេលុបតាមវាផុសគ្នាអញ្ចឹងនិយាយហើយមើលដឹងហើយចង់បានណា page ដែលយើងត្រូវនឹង category ដែលយើងធ្វើហ្មងទៅយើងធ្វើស្វាគេផុសពីសាប់ពីនេះអញ្ចឹង និយាយទៅបង page ខ្ញុំយកមកធ្វើខ្ញុំយកចាប់ពី follow តែ67 follower ឲ្យទៅដាក់ទៅ share ចូលគ្រប់ស្វាទៅមានគេមើលហើយ